សួស្តីបងប្អូនចង់រកប្រាក់ចំណូលបន្ថែមជាមួយនឹងក្រុមហ៊ុន Atomy ដែរឬទេបងប្អូនដែលមានអាយុ18ឆ្នាំដល់65ឆ្នាំ និងស្ត្រីមេផ្ទះគឺអាចធ្វើជំនួញ Atomy ជាមួយនឹងខ្ញុំបាទបានការធ្វើជំនួញ Atomy នេះគឺមិនចំណាយដើមទុនច្រើនទេOK អញ្ចឹងយើងទៅមើលថាតើការធ្វើជំនួញ Atomy គេធ្វើបែបណា គឺយើងចូលទៅកាន់គេហទំព័រ Atomy Cambodia មកបន្ទាប់មកយើងក៏ទទួលបាននៅគេហទំព័របែបនេះ ហើយយើងមានផលិតផលជាច្រើនក្នុងគេហទំព័ររបស់ Atomy មានដូចជាថ្នាំដុសធ្មេញអាហារសុខភាព គ្រឿងសម្អាងសាប៊ូដុសខ្លួនកៅអែហើយនឹងរបស់ប្រើប្រាស់នៅក្នុងផ្ទះបាយហើយមានកាហ្វេ មានមីមានសារាយសមុទ្រជាដើមអញ្ចឹងរាល់ផលិតផលរបស់ក្រុមហ៊ុន Atomy គឺសុទ្ធសឹងតែយើងអាចប្រើប្រាស់បាន ការចំណាយលុយនៅលើទីផ្សារទិញផលិតផលមកប្រើប្រាស់តែមិនទទួលបានប្រាក់ចំណូលមកវិញអញ្ចឹងបងប្អូនអាចងាកមកមើលងាកមកប្រើប្រាស់ផលិតផល Atomy ហើយបងប្អូនអាចរកចំណូលបានជាមួយនឹងក្រុមហ៊ុន Atomy តាមរយៈការចុះឈ្មោះដោយ free មិនចំណាយដើមទុនច្រើនមិនកាត់ stop មិនកាត់ stop និងចូលរៀនដោយឥតគិតថ្លៃ ចូលរួមប្រព័ន្ធសិក្សាអប់រំដោយឥតគិតថ្លៃ ហើយបងប្អូនអាចក្លាយទៅជាអ្នកមាន ជាមួយនឹងក្រុមហ៊ុនបាន ដើម្បីយល់ច្បាស់ពីផែនការទីផ្សាររបស់ក្រុមហ៊ុន Atomy បងប្អូនអាចចូលសិក្សាជាមួយនឹងថ្នាក់ដឹកនាំតាមរយៈការប្រជុំពេលយប់ការប្រជុំតាមខេត្តសិក្ខាសាលានៅសិក្ខាសាលាមួយថ្ងៃនៅតាមខេត្តនិងសិក្ខាសាលាតាមអនឡាញតាម YouTube តាម Channel YouTube របស់ក្រុមហ៊ុន Atomy ជាដើមបងប្អូនអាចចូលទស្សនាទាំងអស់គ្នាបានអញ្ចឹងផលិតផលនៅក្នុងគេហទំព័រ Atomy គឺសុទ្ធជាផលិតផលដែលយើងចាំបាច់ប្រើប្រចាំថ្ងៃអញ្ចឹងបើសិនជាប្រើប្រចាំថ្ងៃប្រើហើយបានប្រាក់ចំណូលមកវិញតើបងប្អូននៅចាំអីទៀតបើសិនជាបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបាទបាន តាមរយៈ Facebook រស់គង់ខ្ញុំនឹងធ្វើការចុះឈ្មោះឲ្យបងប្អូនដោយ free មិនគិតថវិកាអ្វីទាំងអស់នោះទេ សំខាន់គឺបងប្អូនចង់ធ្វើជំនួញខ្ញុំនឹងបង្រៀនអំពីការធ្វើជំនួញបងប្អូនមានច្រើនដូចជាទី1សម្រាប់ស្ត្រីអាហារសុខភាពសម្រាប់មនុស្សចាស់និងមានច្រើនមានថ្នាំដុសធ្មេញច្រាសដុសធ្មេញអញ្ចឹងយើងសុទ្ធតែជារបស់ដែលយើងចាំបាច់ត្រូវប្រើបើយើងប្រើនៅក្នុងគេហទំព័រ Atomy ទិញផលិតផលពី Atomy ចុះឈ្មោះឲ្យទិញផលិតផលពីក្រុមហ៊ុន Atomy ពីគេហទំព័រ Atomy អញ្ចឹងយើងនឹងទទួលបាននៅពិន្ទុក៏ដូចជា PV សម្រាប់សន្សំពិន្ទុនឹងដើម្បីកាត់បានជាកម្រៃជើងសារតាមរយៈការប្រើប្រាស់ផលិតផលហើយរាល់ការប្រើប្រាស់ផលិតផលគឺមិនកំណត់ឲ្យយើងត្រូវតែទិញប៉ុណ្ណេះប៉ុណ្ណោះប៉ុណ្ណេះប៉ុណ្ណោះនោះទេ គឺយើងត្រូវទិញទៅតាមអ្វីដែលយើងចាំបាច់ប្រើប្រាស់ឥឡូវឧទាហរណ៍ថាត្រូវការទិញថ្នាំដុសធ្មេញមួយសេតដែលមាន5ដើមអញ្ចឹងយើងអាចយកមកប្រើប្រាស់មួយខ្លួនឯងមួយដើមហើយនឹង4ដើមទៀតអាចណែនាំទៅឲ្យមិត្តភ័ក្តិយើងហើយនឹងមនុស្សជាទីស្រឡាញ់ក៏ដូចជាណែនាំទៅកាន់អ្នកដែលចង់ធ្វើជំនួញដូចយើងដែរដើម្បីឲ្យពួកគាត់បានធ្វើជំនួញហើយក្លាយទៅជាអ្នកមានទាំងអស់គ្នាOK បងប្អូនខ្ញុំមានតែប៉ុណ្ណឹងសម្រាប់ធ្វើវីដេអូមួយនេះអញ្ចឹងបើសិនជាមានចម្ងល់អីទៀតអាច comment នៅខាងក្រោមវីដេអូនេះហើយក៏ដូចជាchat មក Facebook ខ្ញុំបាទបានហើយបើសិនជាមានចម្ងល់ចង់សួរនាំពីរបៀបរកលុយបែបណាបែបណាជាមួយនឹងក្រុមហ៊ុន Atomy អាច chat មកខ្ញុំបានគ្រប់ពេលវេលាសូមអរគុណសូមជម្រាបលា។